ក្រោយឃើញម្ចាស់បន្ទប់ជួលនៅខេត្តពោធិ៍សាត់ប្រកាសបែបនេះដល់ថ្នាក់ធ្វើឲ្យសម្ដេចតេជោហ៊ុនសែនពេញចិត្តយ៉ាងខ្លាំងនៅថ្ងៃទី25ខែមីនាឆ្នាំ2021នេះគេប្រទះឃើញបងប្រុសម្នាក់បានប្រកាសក្តែងក្តែងនៅក្នុងសង្គម Facebook របស់ខ្លួនថាខ្ញុំបាទឈ្មោះថាហេងវាសនានិងភរិយាដែលរស់នៅក្នុងភូមិតតឹងឃុំអន្លង់ថ្នោតស្រុកក្រកខេត្តពោធិ៍សាត់សូមប្រកាសថាបើខេត្តពោធិ៍សាត់យើងទៅមុខទៀតមានបញ្ហា COVID-19 អីកើតឡើងខ្ញុំនឹងមិនយកថ្លៃឈ្នួលផ្ទះបន្ទប់ជួលទាំង46បន្ទប់រហូតដល់ខេត្តជើងអាចដំណើរការជាធម្មតាឡើងវិញការចូលរួមនេះក៏ជាការជួយសម្រាលដល់បងប្អូនយើងដែលកំពុងទៅស្នាក់នៅនិងជួយសម្រាលដល់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចពុកហ៊ុនសែននិងលោកអភិបាលខេត្តពោធិ៍សាត់ឯកឧត្តមម៉ៅធនិនជាទីគោរពនិងស្រឡាញ់ផងដែរសូមឲ្យប្រជាកម្ពុជាយើងឆ្លងផុតគ្រោះថ្នាក់កាចមួយនេះទាំងអស់គ្នាផងចុះក្រោយពីឃើញបែបនេះធ្វើឲ្យសម្តេចលោកជូហ៊ុនសែនសម្ដែងសេចក្តីពេញចិត្តនិងកោតសរសើរយ៉ាងខ្លាំងដល់ថ្នាក់ធ្វើឲ្យសម្តេចលោកជូបានបង្ហោះរូបភាពទាំងនេះហើយក៏មានប្រសាសន៍យ៉ាងខ្លីថានេះពិតជាសកម្មភាពជួយដល់សង្គមជាតិពិសេសជួយដល់កម្មករកម្មការនីដែលកំពុងតែប្រឈមជាមួយនឹងការលំបាកបង្កឡើងដោយជំងឺ COVID-19 សង្ឃឹមថានឹងមានម្ចាស់ផ្ទះឈ្នួលផ្សេងៗទៀតចូលរួមជួយតាមលទ្ធភាពដែលអាចធ្វើទៅបាន